Oh,
្រជាក្រមុំអំដាតាយព្រះក្លាយត្រាងអង្គអត់មានសសំលេងក្លិនរអំត្រផងវាជប់ដឹងដំណឹងសពណាណាមិនទៀងតែងលៀងធ្លៀតធ្វើឲ្យលោកធាតុព្រះត្រឡប់ធម្មនិញទៀតទុកទៀតអត់មានមានពេលចប់មកចាស់ឡើងឡើយអំណាចប្រថានមានមកត្រួនអើយតាសូនមិនមួតគ្រប់គ្រប់កណ្ណាំងហរិកាយទាំងឡាយវាអាប់ប្រាក់រារូតលៀងណាំងប្រស្រីមិនមែនរបស់ហូនយើងទេណាកាយចិត្តវាចាំទីត្រាងបីបរិយាមរមរតអតេមហាទុបីបង្កប់នៅហូនប្រពន្ធយោបានផងមួយណោតាតាបានដល់
Thank you.
Bye.
จะเมตตาจะจะวันตังนาปะเตตาปะเตตาโนปันสีWow.
ตาสมัยI'm sorry.
Come on.